inventions. Hello bro នរនេះមកផ្សាយជាថ្មីមកការវីដេអូថ្មីអូខេអ្នកនរគ្នាថ្ងៃនេះយើងនឹងមកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូ FIFA Webthai ហ្នឹងហើយចំពោះ Master League យើងច្បាក់សិនប្រហែល២ថ្ងៃទើបបានចេញអ្នកនរគ្នាសំរលវល់ថ្ងៃនេះយើងនឹងមកនិយាយ FIFA Webthai តែម្ដងអូខេអ្នកនរគ្នាហ្គេមបាល់ទាត់ដែលចំពោះមុខអ្នកនរគ្នាហ្នឹងមិនមែនជាហ្គេម FIFA ទេគេហៅកាត់ថា EA Sports FC 2024ហើយហើយហេតុអីបានជា ທາງ EA Sport ໂດឈ្មោះ game របស់គេពី FIFA ទៅជា EA Sport FC ចឹងហើយ FC នោះខ្ញុំមិនដឹងថាពាក្យពេញវាជាអីទេគេអត់បានបញ្ជាក់ទេខ្ញុំជាយល់ពົບដែរតែមិនដឹងថាពាក្យពេញជាអីខ្ញុំជាមើលដែរអាចថាជា Football Club ឬក៏ជាអីដែរដោយបាល់ទាត់វិចារ្យគេដាក់ Football FC ចឹងណាអ្នកនរអង្គនេះចឹងយល់អត់ដឹងទេថាវាជាពាក្យអីអឺចំពោះការໂດឈ្មោះ game បាល់ទាត់មួយនេះគឺដោយសារតែ FIFA បាន ត្រូវការមើលបន្តកងត្រាជាមួយនឹងអេ -Esport ទៀតទេគឺកាប់បាត់អា FIFA ហ្នឹងគឺបន្តពីអឺស្ថានភាពជាមួយអេ -Esport ហ្នឹង73ទស្សវតីនែបងប្អូនអញ្ចឹងវាការផ្លាច់កងត្រាមើលបន្តគ្នានេះក៏វាជាភាពមួយដែលយើងស្មានដល់ហើយព្រោះស្ថានភាពជាមួយគ្នាតាំងពីដើមអើយតាំងពីយើងឃើញហ្គេមនៅលើអាហ្គេមគេផ្សេងទៅណាអញ្ចឹងវាយើងឃើញមានឈ្មោះថា FIFA មកហើយបតែឥឡូវគឺបានបញ្ជាក់ ឆ្នាំ2023នេះហើយ FIFA អូសម្រាប់ e-sport ធ្វើការប្រជែង game ដែលមានឈ្មោះថា FC 24តែម្ដងហើយសំណួរចោទនៅក្នុងវីដេអូនេះគឺថាតើអឺ FIFA ឬ e-sport ហ្នឹងនឹងមាន license គ្រប់ដូចតែ FIFA ដរតើអ្នកនរគ្នាឃើញរូបប៉ុណ្ណោនៅខាងមុខយើងចំចំកណ្ដាលមុខតែម្ដងហ្នឹងគឺយើងឃើញថាអាចនិយាយបានថាវានៅតែបន្តមានដដែលទេ អាចថាគ្រាន់ចាគេឈ្មោះប៉ុន្តែចំពោះកីឡាករគេដូចជាខាវអីហ្នឹងលីកអីហ្នឹងគឺមានដូចតាមតែម្ដង FIFA កីបឈីយមម្ខាងយើងនៅក្រុមចំនួនកីឡាករទាំងអស់ក៏ដូចជាលីឡំជាមួយនឹងអាវសេរីចាស់សេរីថ្មីមានទាំងអស់យើងឃើញច្បាស់ជាងគេគឺលោកបងខុម Haaland ប៉េអមេស៊ីសេរីថ្មីយើងមិនເຄີຍមាន Pele តាំងពីជំនាន់ដើមនៅក្មេងទេណាហើយយើងឃើញមានតាំងពី David Beckham កាលមុនវិញក៏ចូលរវត្តបន្តិចមាន និយាយត្រកបាយទៅមានក្រុមរសជាតិនៅក្នុងប៉ាណូនឹងនេះម្ដងដែលបច្ចាក់ប្រាប់ថា FIFA អឺអីនេះគេទៅណាទេអឺ e-sport គេនឹងមិនអញ្ចឹងនិយាយថាគេដូរឈ្មោះមែនតែកីឡាករគឺគេនៅមានដូចដែរគឺគឺមិនអោយយើងអស់សង្ឃឹមទេលុយទីនេះគេជិះឲ្យលោយប៉ុន្តែនេះឆ្លងតែនេះប៉ុន្តែក្នុងការ design របស់គេក៏វាកលិបលើខ្លាំងដែរម្ដង ដូចនៅក្នុងនេះអ្នកនរគ្នាឃើញនឹងដូចវណ្ដែកឯហ្នឹង logo league full logo premier league zin គឺ hopa son បាទគេដូចជាកីឡាករផ្កានីអាមេរិកនេះបាទឆេសារបស់យូវិនទុសលីកអ៊ីតាលីហ្នឹងគឺគេដាក់ logo ចំកណ្ដាលមុខប៊ួយប៊ួយតែម្ដងគឺយើងមិនຫມាច់ខ្វាយខ្វល់ថាអូយើងអត់មាន license គ្រប់អត់មានអីគឺមានអ្នកនរគ្នាយើងຫມាច់កត់ច្រើនទេគឺខ្ញុំគិតថាវាຫນូវតែមានទេដូចឆេសីនេះអោថ្មីអាឆេសីនេះដូចជាទトップចាញ់ license របស់ទៅប្រកាសឲ្យថ្មីថ្មីតែឥឡូវមានហង FIFA អញ្ចឹងគឺយើងជឿជាក់ដល់គឺគេនៅដដែលទេហើយដល់ខ្ញុំមកគេតឃើញនៅក្នុងប៉ាណូនេះបន្តិចខ្ញុំមានអារម្មណ៍ថាមុខមុខកាន់តែមុខហ្នឹងមុខកាន់តែរេអាលីធីទៅហើយរេអាលីធីទៅមានថាដូចនឹងមនុស្សមែនតើម្ដងអញ្ចឹង gameplay 2024នេះខ្ញុំគិតថាមិននយទេអ្នកនរគ្នាហើយ នេះគឺជាដំណឹងមួយដែលល្អហើយក៏ជាការផ្លាស់ប្តូរមួយដែលល្អរបស់ EA Sports ដែរយើងនៅរំពឹងមើលទៅលើ Mobile ហើយខ្ញុំកត់ថាហ្គេមនេះអាចជាតក្ខិត្តរបស់ខ្ញុំអាចឲ្យងាកខ្ញុំទាញខ្ញុំឲ្យមកលេងជាមួយនេះហ្គេមនេះវិញហើយអាចនឹងប្រឈមការលេង eFootball ដូចអ្នកនរនេះរាល់រងថ្ងៃដឹកទៅ eFootball ទៅប៉ែខ្លាំងម្ល៉េះនៅលើ Mobile ខ្ញុំនៅចាំ អត់ផ្លេចទេដកអត្រីយ៉ាណូនៅតែអស់ লাই ស្ិនលើដាក់រីយ៉ាណូឲ្យដេញឲ្យបិវត្តកវិញចឹងវាគឺជាចំណុចមួយដែលអនបុព្វតដៃគូនំមីបានសាងហើយខ្ញុំក៏អស់ចំណើលើហ្គេមហ្នឹងមែនតើហើយខ្ញុំឃើញថាវា allow រីកតោះតាយខ្លាំងនៅប្រទេសយើងក៏ខ្ញុំមិនຫມត់ខំបងនេះដល់ខ្ញុំចូលចិត្តហ្គេមហ្នឹងដែរនេះគ្រាន់តែជាមតិខ្ញុំផ្ទាល់ទេខ្ញុំគិតថា e football ហ្នឹងវាមិនត្រូវជាជាតែ mobile អីហ្នឹងគឺគេធ្វើដើម្បីលុយសព្វសានចឹងវាធ្វើឲ្យខ្ញុំផ្ទឹកចិត្តមែនតើ បើអត់ចាញ់អត្រីយ៉ាណូនេះខ្ញុំដូចជាមិនត្រូវតែចិត្តទេអានេះឃើញឯងខំមានប្រវត្តិឯកនិកអត្រីយ៉ាណូហើយដកគ្នាចេញតែថាអត់ license Intel ចុងក្រោយមាន license ជាមួយ Intel ហើយដាក់អត្រីយ៉ាណូឲ្យប្រវត្តិវិញទៀតវ៉ាវធ្វើបានល្អឥឡូវនិយាយដើមកូលមីប៉ុណ្ណឹងបានហើយយើងមកមើល EA Sport វិញហើយគឺនេះគ្រាន់តែជាការបើកបាល់ដំបូងទេនៅលើ website របស់ EA Sport ហើយ full reveal និងធ្វើ soon តែមិន drone ហ្នឹងมันอยู่ទេអ្នកនរគ្នាมันមិនដូចโคណាមីទេខ្ញុំនិយាយចូលកូនកូណាមីទៀតហើយអ្នកនរគ្នាអត់អីនេះគឺថ្ងៃ13គេនឹងធ្វើការ kick off kick off តែម្ដងដែលយើងមិនដឹងថាគេសំផោត game តែម្ដងឬក៏យ៉ាងណាទេគឺបន្ទាប់ពីថ្ងៃទៀតគេនឹងចាំមើលថាមានអីពិសេសសម្រាប់ឲ្យយើងមើលហើយក៏ដូចជាយើងនឹងទស្សនា trailer ដំបូងរបស់ EA Sports FC 2024 มันແມ່ນនែអ្នកនែនរគ្នាទីច្រឡំហៅហ្គេមហ្នឹងថា EA FC 24ណាមិនមែនទេគឺហ្គេមហ្នឹងឈ្មោះ EA Sports FC តែម្ដងអញ្ចឹងប្រហែលជា stand for EA Sports Football Club អាចនិយាយអញ្ចឹងណាអញ្ចឹងកុំឲ្យចាំយូយើងតើមើលតើមើលអីនេះបន្តិចសិននែនរគ្នាតើមើល trailer ដែលគេបានបញ្ចេញណាអញ្ចឹងខ្ញុំសុំបတ်សំឡេងសិនខ្លាចเอ่อ copyright សំឡេងអញ្ចឹងឲ្យខ្ញុំយំមើល trailer ដែលហ្នឹងប្រុសម៉ៅ ថ្ងៃនេះនែនែនេះគឺទើបលហើយជាមួយ logo EA Sports FC តែម្ដងហើយអីយ៉ាស់យើងនឹងមើល gameplay របស់អ្នកគណីតែម្ដងនេះអ្នកគណីខ្ញុំមានអារម្មណ៍ថាវាខុសអីយ៉ូយបាទប៉េបកាត់យូឡាឈរជាកូនក្រុមតែម្ដងបាទជាមួយនឹងក្លាក៏រៃស្ថានថ្មីក្នុងនេះគឺជាយើងបញ្ជាក់ថា license ក្រុមដដែលហើយយើងដឹងណាអ្នកគណីហើយទិដ្ឋភាពនៅក្នុង locker room គឺ cool ម្ល៉េះគឺខ្ញុំចូលចិត្តហើយយើងមើលទៅវាស្តៀងនឹងមនុស្សខ្លាំងអាហ្នឹងអ្វីដែលខ្ញុំគិតឃើញណាវាមើលទៅវាមានអារម្មណ៍ថាជាមនុស្សមិនមែនជាអារម្មណ៍ជា game តែយើងនឹងចាំមើលហ្គេម플레이ទាំងអស់គ្នាហើយនេះបាទជាជា poker ខ្លាំងនៅក្នុងទស្សនៈរបស់ room ហើយយើងនឹងរំផឹងថាវានឹង cool ខ្ញុំប្រហែលជាក្នុង career mode មើលតើខ្ញុំអត់ដៃលេង fifa ពីមុនទេហើយយើងនឹងលេង e sport យកដែរម្ដងហើយនេះគឺទស្សនៈហ្គេម플레이បាទបាទគេថាតំណងណៃប៉ុន្តែគេអត់ទាន់ detail លើហ្គេម플레이យើងខ្លាំងទេគេ detail នៅលើនៅលើអីយ៉ូ New Zealand Alister លើកអាវ Liverpool បង្ហាញដំណងមិនដែរហើយជាមួយនឹងការអាវអ្នកនរគ្នាអាវគឺ eminent ល្អម្ល៉េះហើយខ្ញុំខ្ញុំមើលទៅគឺវាល្អម្ល៉េះណែនអ្នកនរគ្នាហើយខ្ញុំនឹងរំបងថាយេហ្គេមនឹងចាញ់ខ្ញុំនឹងទិញលេងហើយនឹងធ្វើការ share អ្នកនរគ្នាជាបន្តទៀតហើយហ្នឹងហើយទៅដល់មកខ្ញុំគិតថាវាល្អយើងនឹងចាំមើលអ្នកនរគ្នាល្អខ្ញុំគិតថានឹងល្អម្ល៉េះអ្នកនរគ្នាយើង នឹងចាំមើលដល់អស់គ្នាហើយគេនឹងចម្លែកអឺ full trailer នៅថ្ងៃណាទេអ្នកនរគ្នាអឺ gameplay trailer គេនឹងតលែកនៅថ្ងៃ13អញ្ចឹងយើងចាំមើលដល់អស់គ្នាជាមួយ gameplay trailer បាទប៉ុន្តែយ៉ាខ្ញុំគិតថាល្អខ្លាំងណាស់អ្នកនរគ្នាចាំមើលយើងនឹងចាំមើលដល់អស់គ្នាហើយខ្ញុំក៏មិនដនថាវាល្អកម្រិតណាដែរប៉ុន្តែយើងចាំមើល economy 2024វិញថាគេលេងច្រកប៉ុណ្ណាដែរហើយ គេពោះ wifi ខ្ញុំគេថាប៉ុណ្ណឹងអូខេហើយគឺ profile ហើយយើងនឹងចាំលេង game ហ្នឹងជាមួយគ្នាហើយ YouTube economy ខ្ញុំមិនដឹងទេយើងចាំអត់មើលទាំងអស់គ្នាដែរប៉ុន្តែគឺខ្ញុំនិយាយអញ្ចឹងខ្ញុំមើលហុំ নাই ជាមួយ mobile ខ្ញុំលេងនៅ master league ទេឥឡូវ mobile ខ្ញុំមិនដែរលេងទេអញ្ចឹងកុំឲ្យយឺតច្រើនយើងជួបគ្នាប៉ុណ្ណឹងបានហើយជួបគ្នានៅ video ក្រោយជាមួយ master league បាយបាយ